ជំរាបសួរបងប្អូនទាំងអស់គ្នាវីដេអូនេះបង្ហាញបងប្អូនពីសកម្មភាពរៀបតុបងប្អូនដោយសារថ្ងៃនេះបានទិញនៅតុគេកំងតុគេមកតុនេះតុជាប្រភេទឈើឈើអីបងប្អូនឈើគេហៅផ្លាកេទេកុំផ្លាកេបងប្អូនមិនកតិចឈើទេប៉ុន្តែយើងអានេះអាស្រ័យលើថវិកាបើសិនបើយើងមានថវិកាយើងទិញតុល្អស្អាតរឹងមាំអញ្ចឹងទៅប៉ុន្តែបើយើងអត់មានមានតែទិញតាមហ្នឹងហើយបងប្អូនគ្រាន់តែយកមកអង្គុយជាការបណ្ដោះអាសន្នมันអាចប្រើប្រាស់ឲ្យបានយូរអង្វែងធន់អីបានទេតុឈើឬក៏ឈើប្រភេទនេះប៉ុន្តែបើយើងប្រើប្រាស់ថ្នមអាហ្នឹងយើងប្រើបានយូរយ៉ាងទៅដែរបងប្អូនហើយវីដេអូនេះបង្ហាញបងប្អូននឹងបង្ហាញអំពីសកម្មភាពរៀបតុមែនតើមិនស្រួលប្រហែលដែរទេបងប្អូនដោយសារឈើហ្នឹងវាច្រើនកណាត់មានអាជើងមានអាដងតុនោះផ្សេងទៅមានអាថតតុដែលបងប្អូនឃើញពី3ផ្សេងទៅអញ្ចឹងអាជើងប្រហែលទៀតអញ្ចឹងវាច្រើនប្រទះច្រើនបង្គំបងប្អូនហើយរៀបនេះយើងមើលហើយនៅតែរៀបអត់ត្រូវផងបងប្អូនមិនបកែរៀបបកែមើលមើលយល់រៀបស្រួលមើលក្នុងរូបគេរៀបស្រាប់មានស្អីបងប្អូនដល់ពេលយកមករៀបខ្លួនឯងមើលតាមតំណងវាហើយនៅតែខុសទៀតនេះបងប្អូនឃើញហើយរៀបអញ្ចឹងថារៀបរួចអស់ហើយស្រាប់រៀបតម្លើងយកអានេះបងប្អូនយកអាខាងលើវាផ្ទៃតុខាងលើហ្នឹងយកមកដាក់បែរទៅជាយើងរៀបហ្នឹងវាមិនទាន់ត្រូវអញ្ចឹងឯងធ្វើឲ្យដោះផ្ទាំងកន្លែងថតតុនោះម្ដងទៀតទៅប៉ុន្តែបើបងប្អូនដែលជាអ្នកឆ្លាតមិនពិបាករៀបអីទេប៉ុណ្ណេះពីព្រោះតាមចំណុចនីមួយៗវាមានសនាមតម្រូវយើងមូលខ្ចៅបងប្អូនអញ្ចឹងនៅពេលដែលយើងដឹងថាតាណាគួរដាក់តាណាមើលតាមលំដាប់មួយមួយអញ្ចឹងទៅអាចរៀបបានហើយមិនពិបាកទេតែបើយើងចេះតែរៀបចេះតែដាក់រៀបស្មានអត់មើលជាមុនទេអាចខុសដែរដូចខ្ញុំអញ្ចឹងបងប្អូនខុសនឹងខុសអីទេបងប្អូនខុសអាមកប្រទះដែលនៅក្បែរអាថត3នេះបងប្អូនយើងដាក់វាខុសតំណងមានអ្នកបែរមកខាងត្រូវវាទៅនៅខាងក្រោយយើងដាក់បែរវាមកខាងមុខប៉ុន្តែនៅតែរៀបបានអញ្ចឹងប៉ុន្តែយើងពិបាកមូលខ្ចៅនៅពេលដែលយើងរៀបបង្គំឲ្យគ្រប់បងប្អូនហើយចាំមើលខ្ញុំរៀបយ៉ាងអីប៉ុណ្ណឹងហើយស្រាប់តែខ្ញុំដោះអាកន្លែងថតនោះចេញម្ដងទៀតរៀបហ្នឹងដូចប្រហែលនេះបងប្អូនចូលមែនតើចូល1ម៉ោងជាងហើយយ៉ាងបងប្អូនយូរដែរមិនមែនមួយផ្លែតទេណាបងប្អូនទិញមកនឹករៀបហ្នឹងវាស្រួលដែរប៉ុន្តែអត់មានអីរៀបអត់មានប្រដាប់មូលយើងហៅទល់វិសទល់អីចឹងទៅក៏ទុកសិនទៅដល់ពេលទៅរកទល់វិសមកបានរៀបហ្នឹងក៏មិនត្រូវភ្លាមដែរមើលចុះមើលឡើងមើលចុះមើលឡើងហ្នឹងឯងបងប្អូនហើយបន្ទាប់ពីរៀបអាតុហ្នឹងរួចនៅមានកៅអីសម្រាប់អង្គុយមួយទៀតបងប្អូននេះអត់បានថតពីពេល inbox ណាបងប្អូន inbox ពេលបកចេញពីប្រអប់មកគេដាក់ក្នុងប្រអប់ឡាំងវែងល្អមែនតើរឿងតុកមមហ្នឹងមកជុំទេប៉ិនងុំអារឿងប្រអប់បកចេញពីបកចេញយកតុកនោះបងប្អូនបកគេបិទស្គុតបិទអីមមរបស់គេនេះដូចកៅអីនេះអញ្ចឹងកៅអីហ្នឹងមមមកល្មមដែរទេប៉ុន្តែគេបិទនេះបិទបកតម្រាំទៅបានបងប្អូន រុំច្រើនជាន់មែនតើអញ្ចឹងហើយកុំឲ្យមានមានណារុះរើតាមផ្លូវអីមិនងាយទេមកផ្លែតអីមិនងាយរុះបានទេបងប្អូនហើយណាមួយយើងអត់មានកំបិតមានអីទៀតយ៉ាប់តែម្ដងនេះចុងក្រោយបកបានសម្រាប់ណាអញ្ចឹងមកឈុតវានេះនេះមិននិយាយពីនេះទេបងប្អូនតម្លៃវាល្មមទេបងប្អូនខ្លះអត់មានថវិកាអាចទិញបានមិននេះទេបងប្អូនមិន promotion នេះទេអានេះសកម្មភាពខ្ញុំធ្វើផ្ទាល់ទេចង់បានតុមួយសម្រាប់អង្គុយធ្វើការឬក៏អង្គុយរៀនអីចឹងបងប្អូនស្រួលប៉ុន្តែវាអត់មានថវិកាហើយណាមួយយើងកន្លែងហ្នឹងវាតូចផងពិបាកអញ្ចឹងទៀតអញ្ចឹងមានតែប៉ុណ្្នឹងបងប្អូនដល់អរគុណបងប្អូន។